បាទបាទចង់ដឹងថាអ្នកស្រែវាវេទនាប៉ុណ្ណាមើលវីដេអូហ្នឹងដឹងហើយមុនបានព្រោះបានអីហ្នឹងជួផងដីក្លិចពយន្តជាប់ចង់អត់ចង់រស់បាទហើយក្រមបានព្រោះបានអីហ្នឹងព្រោះឲ្យវេទនាទៀតបាទសួស្តីបងប្អូនទាំងអស់គ្នាបាទអាសូរណាស់ជីវិតអ្នកស្រែបាទបងប្អូនឃើញតយោហ៎ហើយឃើញអាកន្លែងនោះហ៎កន្លែងមនុស្សឡំឡំនោះខ្ញុំច្អល់កន្លែងមានក្បាលកយន្តមានអីហ្នឹងមនុស្សនៅហ្នឹងសូម្បីតែយើងនៅនេះក៏អត់ស្ដាប់ snow សំឡេងម៉ាស៊ីនបូមឮដែរឆ្ងាយពេកអញ្ចឹងស្រែនេះគឺស្រូវទាំងអស់នេះស្រូវភាសាទេប៉ុន្តែយើងបូមទឹកចុងបន្លាយនោះកន្លែងហ្នឹងកន្លែងហ្នឹងកន្លែងចុងបន្លាយកន្លែងមនុស្សឡំឡំនោះមើលអត់ចង់ឃើញឆ្ងាយបាទចុងបន្លាយដាច់ត្រឹមហ្នឹងបន្លាយអស់ត្រឹមហ្នឹងហើយទឹកខែភាសាអត់ងាយមកទៀតយូរយូរមកម្ដងមួយអាទិត្យពីរអាទិត្យមកម្ដងហើយមេឃយើងរាំងស្រូវត្រូវបាយជីអញ្ចឹងត្រូវបូមទឹកដាក់ហើយបូមទឹកតយោ8កង់តយោចាស់ចាស់បែកធ្លាយអីក៏បោអាកាសដែរគឺថ្មីទាំងអស់8កង់មួយកង់50ម៉ែត្រស្មើនឹង400ម៉ែត្រយើងបូម400ម៉ែត្រឆ្ងាយឆ្ងាយមែនតើជាងគិតមើលទៅគ្រាន់តែសាគ្រាន់តែរាយវិញហ្នឹងអាលាក់ទឹកចេញទៅពេលសាក៏យើងហត់ដែរបាននេះហើយជីវិតអ្នកស្រែអាសូរណាស់បាទអាសូរមែនតើឥឡូវចាប់ផ្ដើមបូមមកទៀតអត់លឺស្នូសំឡេងម៉ាស៊ីនទេឃើញតែទឹករត់មកបាទហើយម្ចាស់នៅកន្លែងក្បាលម៉ាស៊ីនណាហើយចង់រត់តាមមើលទឹកឯងតើអត់ជិះម៉ូតូព្រោះឆ្ងាយបាទឥឡូវទឹកមកនេះម្ចាស់បច្ចេះម៉ាស៊ីនឲ្យយើងអត់លឺសំឡេងម៉ាស៊ីនទេដោយសារវាឆ្ងាយពេកហើយទឹកទៅហើយបាទរត់ទៅហើយដល់ពាក់កណ្ដាលស្រែប្រហែលជា5នាទីអីពីម៉ាស៊ីនបានដល់ចុងតយោនោះអាហ្នឹងដំបងតែទឹកពេញតយោចេះលឿនដែរទេបាទខ្ញុំសត់ណាស់ដាច់កតុយភ្នែកលោកអើយបានបូមទឹកខែវស្សាសោះបាទបាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកជីវៈទី1ស្រូវយើង23ថ្ងៃបាទទៅបានបាយជីវៈទី1ទេដោយសារតែយើងអត់ទឹកភ្លៀងហើយយើងចាំបូមទឹកដាក់ឥឡូវយើងបូមទឹកដាក់ទឹកនេះមិនមែនច្រើនពេកទេបាទវាមកល្មម3ថ្ងៃ2ថ្ងៃ3ថ្ងៃទៀតគឺរៀងថយវិញហើយបាទដីវាអត់ទឹកយូរអញ្ចឹងដបងទឹកច្រើនតិចទៀតទៅស្រកអត់កសិករបាទ ឲ្យមើលទឹកណា កសិករ អត់ឡាយមិនទេណាបូមនេះ បាទបន្ទាប់ពីយើងធ្វើស្រែយ៉ាងវេទនា3ខែមកឥឡូវស្រូវទុំហើយចំណាយក៏មកដល់តិចដែរស្រូវទុំយើងចិត្តច្រូតដែរហើយស្រូវផ្លែគ្រាន់ដែរបាទ នេះ ឥឡូវយើង មេ ច្រូត ធំ ហើយបាទ មកជួយស្រកអីញ៉ាំ បាន អីណា 1គីឡូ600 ឆ្លប់បាន អ ធំ ក ណាស់ អត់រួចថ្លៃជីថ្លៃថ្នាំទេបាទស្រូវថ្លៃពេក ហេ 1គីឡូ600 ជួយមេធំជួយត្រកត្រូវមេ ស៊ី ធ ទៅ ំ 1គីឡូ600ហ្នឹង មេធំ